Scott ឈ្មោះ នៅ ក្នុង សិល្បៈ តែ ឥឡូវ មក Scott ឈ្មោះ កំណើត តារា ចម្រៀង ប្រុស 10 ឌួង ពី រូប ទៅ រូប ផ្លែកៗ ណាស់ នៅ ក្នុង វិស័យ សិល្បៈ ដោយ តែ មហា ជន ធ្លាប់ បាន ដឹង ខ្លះ មក ហៅ ថា សិល្បករ សិល្បករណី មួយ ចំនួន បាន ចាប់ តាម ប្រឡូក នៅ ក្នុង វិថី មួយ នេះ ដោយ បាន ប្រើ ប្រាស់ ឈ្មោះ កំណើត របស់ ខ្លួន ហើយ មាន ខ្លះ ទៀត បាន ប្រើ ឈ្មោះ ដើម្បី ឲ្យ ស្ដាប់ ទៅ ពីរោះ ទាក់ទាញ ងាយ ចង ចាំ និង ទទួល បាន ការ ចាប់ អារម្មណ៍ ពី មហា ជន និង អ្នក គ្រប់ គ្រង ផង ដែរ តាំង ពី ពេល មុន ប្រជា ប្រិយ ធ្លាប់ បាន លើក យក នៅ ឈ្មោះ ពិត របស់ តារា ស្រី 5 ឌួង ហើយ មក ជម្រាប ជូន លោក អ្នក ដោយ ឡែក ពេល នេះ នឹង លើក យក ឈ្មោះ ពិត របស់ តារា ប្រុស ចំនួន 10 ឌួង បន្ថែម ទៀត មក បង្ហាញ ជូន ដែល សុទ្ធ សឹង តែ ជា ឈ្មោះ ពីរូប ព្រោះ តារា ចម្រៀង ខេមរៈ ស្រី មុន មុន ចូល សិល្បៈ លោក មាន ឈ្មោះ ដើម ហៅ ថា ខេម មុន ថៃ តែ ពេល បោះ ចម្រៀន ជា តារា ចម្រៀង លោក បាន ប្ដូរ ឈ្មោះ ទៅ ជា ខេមរៈ ស្រី មុន តារា ចម្រៀង ឆៃ វរៈយុទ្ធ មាន ឈ្មោះ ដើម គឺ ឆៃ ចាន់ ឆោម តែ ក្រោយ ចូល ប្រឡូក នៅ ក្នុង វិស័យ សិល្បៈ តាម រយៈ ការ ប្រឡង ចម្រៀង តារា ប្រុស រូប នេះ ដាក់ ឈ្មោះ ថា ជា ប្រុស ឆោម ក្រោយ មក នៅ ពេល ខ្លះ ជា តារា ចម្រៀង អាជីព លោក បាន ប្ដូរ ឈ្មោះ ជា ថ្មី ទៅ ជា ឆៃ វរៈយុទ្ធ តារា ចម្រៀង ឈន់ សវណ្ណារី មុន ប្រឡូក សិល្បៈ ត្រូវ បាន គេ ស្គាល់ ឈ្មោះ ថា ជា ឈន់ សវណ្ណារា តែ ពេល បោះ ចម្រៀន ចូល សិល្បៈ ក្នុង វិស័យ ចម្រៀង តារា ប្រុស រូប នេះ បាន ប្ដូរ ឈ្មោះ ទៅ ជា ឈន់ សវណ្ណារី តារា ចម្រៀង នីកូ ចូល ប្រឡូក នៅ ក្នុង វិស័យ ខ្សែ ភាពយន្ត តាំង ពី កុមារ ភាព ដោយ បាន ប្រើ ឈ្មោះ ពិត គឺ លោក សម្បត្តិ ពុទ្ធិរតន ប៉ុន្តែ ក្រោយ ចាប់ ដើម ខ្លាច ទៅ ជា តារា ចម្រៀង លោក បាន ប្ដូរ ឈ្មោះ ទៅ ជា នីកូ តារា ចម្រៀង អានគុណ កូឡា មុន ឈាន ជើង ចូល វិថី សិល្បៈ លោក មាន ឈ្មោះ ពិត ថា អានគុណ បញ្ញា តែ ក្រោយ ខ្លាច ជា តារា ចម្រៀង លោក ក៏ បាន ប្ដូរ ឈ្មោះ ទៅ ជា អានគុណ កូឡា តារា ចម្រៀង ខេម នៅ ពេល ដែល ចាប់ ដើម ចូល រួម ប្រកួត ចម្រៀង នៅ ក្នុង កម្មវិធី Boy Band គឺ លោក បាន ប្រើ ឈ្មោះ ដើម ថា ប៊ុន សុនារិន តែ ក្រោយ ខ្លាច ទៅ ជា តារា ចម្រៀង អាជីព ហើយ នោះ តារា ប្រុស រូប នេះ បាន ប្ដូរ ឈ្មោះ ទៅ ជា ខេម តារា ចម្រៀង ករណាពេជ្រ មុន ចូល សិល្បៈ ត្រូវ បាន គេ ស្គាល់ ឈ្មោះ ថា មក ករណា តែ ក្រោយ ពី ខ្លាច ជា តារា ចម្រៀង លោក បាន ប្ដូរ ឈ្មោះ ទៅ ជា ករណាពេជ្រ តារា ចម្រៀង មង្គល ទីណា ចាប់ ដើម ចូល ប្រឡូក ក្នុង វិស័យ សិល្បៈ តាម រយៈ ការ ប្រឡង ចម្រៀង របស់ ទូរទស្សន៍ ប៉ុស្តិ៍លេខ 5 ក្រោយ ប្រើ ឈ្មោះ ដើម ថា ថន ច័ន មិថុនា ក្រោយ មក ក្លាយ ជា តារា ចម្រៀង ក្នុង ផលិតកម្ម 1 លោក បាន ប្ដូរ ឈ្មោះ ទៅ ជា មង្គល ទីណា តារា ចម្រៀង ZONO ត្រូវ បាន គេ ស្គាល់ ឈ្មោះ ពិត ពេល ចូល ប្រឡូក សិល្បៈ ថា កែ សវណ្ណារេត ក្រោយ មក ពេល ក្លាយ ទៅ ជា តារា ចម្រៀង លោក ក៏ បាន ដាក់ ឈ្មោះ ថា ZONO K ដោយ លោក ធ្លាប់ បញ្ជាក់ ថា K គឺ ជា ឈ្មោះ អក្សរ ដើម នៃ ត្រកូល របស់ លោក កែ តារា សម្ដែង UDISCO មុន ចូល សិល្បៈ ឈ្មោះ UNESCO តែ ក្រោយ ពេល ចូល ប្រឡូក នឹង សាង គេ ឈ្មោះ ក្នុង វិស័យ សិល្បៈ ទាំង ច្រៀង និង សម្ដែង នោះ លោក បាន ប្រូ ឈ្មោះ ទៅ ជា UDISCO